ជំសូមអញ្ជើញបងប្អូនយើងបើកនឹងគម្ពីរកិច្ចការជំពូក17ជាមេរៀនរបស់យើងជំពូក17ខ22ដល់ខ34ហើយខ្ញុំនឹងអានជូនបងប្អូនស្គាល់គ្នាដូចតទៅគម្ពីរកិច្ចការជំពូក17ខ22ទៅ34ហើយលោកសាវកប៉ូលក៏ឈរនៅកណ្ដាលទីអារីយ៉ូសផាហ្គោសសំដែងខ្លែងសំដែងប្រកាសថាអោពួកអ្នកស្រុកអាថែនអើយក្នុងការទាំងអស់ខ្ញុំយល់ឃើញថាអ្នករាល់គ្នាឧស្សាហ៍ខ្នះខ្នែងកាន់សាសនាណាស់ត្បិតកំពុងតែដើរចុះឡើងកំពុងតែខ្ញុំដើរចុះឡើងមើលប្រដាប់ប្រដាដែលអ្នករាល់គ្នាគោរពបូជានោះខ្ញុំឃើញមានអាសនាមួយដែលមានចារនៅលើអាសនានោះថាព្រះដ៏ពំស្គាល់ដូច្នេះខ្ញុំនឹងប្រាប់អ្នករាល់គ្នាខ្ញុំនឹងប្រកាសខ្ញុំនឹងអធិប្បាយខ្ញុំបង្រៀនដល់អ្នករាល់គ្នាពីព្រះនោះឯងដែលអ្នករាល់គ្នាគោរពបូជាប៉ុន្តែអ្នករាល់គ្នាអត់ស្គាល់ត្រង់សោះនេះពីខ22ដល់23គាត់បើកសម្ដែងឆាកឥឡូវពី24ទៅគឺអត្ថបទសំខាន់របស់គាត់ដែលគាត់អធិប្បាយហើយត្បិតព្រះដែលបង្កើតលោកីណាគាត់និយាយពីព្រះអធិការនឹងរបស់សັບសារពើនោះឯងព្រះអង្គឯងជាទ្រង់ជាព្រះអម្ចាស់នៃឋានសួគ៌ព្រះអធិការហើយជាស្ដេចឋានសួគ៌ហើយស្ដេចលើផែនដីផងដែរទ្រង់ជាម្ចាស់នៃឋានសួគ៌នឹងផែនដីព្រោះទ្រង់ជាព្រះអធិការផងប្រកាសទាំងអស់ទ្រង់មិនគង់នៅក្នុងព្រះវិហារដែលដៃមនុស្សបានធ្វើទេបាទទ្រង់មិនមែនជាដុំថ្មនៅក្នុងព្រះវិហារទេទ្រង់ជាព្រះដែលមានអំណាចដែលគ្មានព្រំដែនដែលមហាអស្ចារ្យមហាចក្រធំនៅនគរឋានសួគ៌ខ្ញុំមិនបាច់ហើយក៏ទ្រង់មិនបាច់មានដៃមនុស្សបម្រើទ្រង់ដូចជាទ្រង់ត្រូវការអ្វីនោះផងដែរពីព្រោះអីត្បិតគឺទ្រង់នោះឯងដែលផ្គត់ផ្គង់ព្រះអង្គឯងទ្រង់អ្នកផ្គត់ផ្គង់ដោយព្រះអង្គទ្រង់ព្រះអង្គទេអ្នកផ្គត់ផ្គង់ឲ្យយើងមានជីវិតមានដង្ហើមរស់នៅគ្រប់ជំពូកបានព្រះអង្គជាព្រះអធិការព្រះអង្គជាមហាចក្រព្រះអង្គជាព្រះដែលគ្មានព្រំដែនព្រះអង្គជាព្រះពិតហើយព្រះអង្គជាព្រះដែលពុពេញទៅដោយស្អីសំណោះស្រឡាញ់អណិតអសូរដល់មនុស្សលោកមិនត្រឹមតែកូនព្រះអង្គទេសូម្បីតែអ្នកមិនជឿព្រះអង្គក៏ឲ្យដង្ហើមដូចគ្នាដែរក៏26ក៏បានបង្ហាញប្រាប់ទ្រង់ឲ្យគឺជាព្រះដែលបង្កើតពូជសាសន៍មនុស្សគ្មានសាសន៍ណាដែលក្រៅពីធំលើទ្រង់ទេរបស់ក្រិចគេថាគេធម្មណាស់បានជាពិសេសពួកអថៃហ្នឹងទ្រង់បានបង្កើតមនុស្សគ្រប់សាសចេញមកពូជតែមួយឈាមតែមួយទេហើយបាននៅពេញពេះផែនដីនោះព្រមទាំងសម្រេចកំណត់ពេលវេលាដែលបានតាំងជាមុនព្រះអង្គឲ្យមនុស្សម្នាក់ម្នាក់មានពេលវេលារស់នៅជីវិតព្រះអង្គដឹងម៉ោងនិងពេលទាំងថ្ងៃនិងឆ្នាំទាំងអស់មកប្រមាណកើតមកប្រមាណស្លាប់ផងដល់ទាំងអស់ហើយនគរមួយមួយក៏ដូចគ្នាដែរបាទប្រទេសជាតិមួយមួយក៏មានពេលវេលាកើតហើយស្លាប់ហើយព្រមបទលព្រះអង្គញែកឲ្យស្រេចមនុស្សទេច្បាំងច្បល់គ្នានោះព្រះអង្គជាព្រះដែលពុពេញទៅដោយអំណាចព្រះចេស្តាហើយសំណោះណិតមេត្តាព្រះអង្គជាស្ដេចព្រះអង្គជាព្រះព្រះអង្គជាដើមភពនៃសេចក្តីសុខសាន្តជីវិតទាំងអស់សាវកពូក៏អធិប្បាយល្អមែនទែនចូលដល់27ដើម្បីឯកោបំណងទ្រង់បង្ហាញពីទឹកចិត្តកោបំណងព្រះហើយឥឡូវនេះដើម្បីឲ្យមនុស្សលោកទៅស្វែងរកទ្រង់ក្រែងគេនឹងរកទ្រង់ឃើញដោយការខំរាវរកខំស្វះស្វែងរកនោះព្រះអង្គធ្វើអញ្ចឹងដើម្បីមនុស្សរត់រកទ្រង់ដែលមនុស្សដើរចេញពីទ្រង់តាំងពីអើយមកព្រះអង្គសម្ដែងសក្តីសំណោះអាណិតគឺព្រះអង្គចង់ឲ្យមនុស្សបានរស់នៅរៀនមានជីវិតរស់រៀនមានជីវិតហើយត្រឡប់រត់ទៅឯត្រង់វិញមកពីអីមកពីព្រះអង្គសំណោះសេចក្តីសំណោះសំណោករបស់ព្រះធ្វើឲ្យមនុស្សលន់តួបានមនុស្សត្រឡប់ទៅព្រះអង្គវិញពីព្រោះអីពីព្រោះត្រង់មិននៅឆ្ងាយពីយើងទេខខ្មែរថាទោះបើត្រង់មិនគង់ឆ្ងាយពីយើងនេះមួយមួយក៏ដោយកន្លែងហ្នឹងចង់និយាយថាត្រង់
mình men cong chai bì dương tê cứ trong nơi chết dương trong ai trong mình men rốt cháu hay tọt dương cháu tê tụi bây chỉ dương mình toàn chưa bọn cả đời bọn nó chết chết nâng ai thì dương rốt rốt bọn dương nâng khơi còn mà phải bằng bờ thành chẳng mà phải bằng bay bất cứ đòi xa trong hơi đại dương trong nơi bàn ruột hay cầm ra hay miền nơi phong đôi chì bộ nè đôi chì bộ nè lơ cầm nạp khlắc rồi bọn nè rõ khía nó chọn vậy thà đòi xa bỏ ông hai gì mà ông tiết chi phí dương miền chịu bịch rồi nâu nó hai bộ nè tôi xây cầm nạp mình bộ nó mình men chia nè xây cầm nạp cạp khlông lý thật cầm nạp cạp khlông đập mai yến tôi chỉ bộ nè mình sâu chi miền tầm lấy nè nè bộ nè cầm cầm nạp khang bộ sau lập bạc khang ai chuyên chuyện cái đấy miền tầm lấy nè bộ nè chỉ bộ nè prai đăng ký xây cầm nạp bàn mà យើងកំណាប់កាប់ខ្លងយើងត្រឹមមួយខ្លងទេបាទពួកនេះគឺជាពួកអ្នកប្រាជ្ញទស្សនវិទូគេទៅសេគេសេថាម៉េចគេទៅសេថាមនុស្សយើងជាពូជមនុស្សយើងជាពូជព្រះដែរបានន័យថាព្រះអង្គបង្កើតមនុស្សគេនិយាយចឹងណាបាទត្រឹមត្រូវហើយលោកសាវកពលថាពួកឯងនិយាយត្រូវហើយដូច្នេះបើយើងជាពូជព្រះមែនណោះយើងមិនត្រូវទៅថ្វាយបង្គំរបស់របស់អ៊ីវ៉ាន់មានប្រាក់ដុំថ្មរូបចម្លាក់រូបរចនាអីចឹងទេយើងធ្វើមិនចាំកើតទេបាទយើងនិយាយយើងត្រូវឲ្យប៉ុន្តែកុំឲ្យទៅអនុវត្តទៅផ្ទុយណាបាទរឿងនឹងចឹងគាត់បញ្ញាណាគាត់យកពាក្យគេមកគាត់ទៅយល់រឿងពិតទៅវិញខ30និង31ពីដើមទ្រង់បានតតរំលងគ្រាក្រៅល្ងងពីដើមព្រះអង្គថាហៅថាព្រះអង្គផាត់ចោលមិនមែនថាព្រះអង្គមិនកាត់ទោសទេព្រះអង្គផាត់ចោលព្រះអង្គមិនព្រះអង្គដោតរំលងមើលរំលងមើលចោលពេលដើមព្រះអង្គមើលចោលមែនប៉ុន្តែឥឡូវនេះទ្រង់ដល់ពេលកំណត់ហើយឲ្យមនុស្សមកប្រែចិត្តឥឡូវនេះទ្រង់បានបញ្ជាដាក់ព្រះរាជចោងការព្រះរាជបញ្ជាដល់មនុស្សទាំងអស់នៅគ្រប់ទិសទីនៅគ្រប់ផែនដីគ្រប់អន្លើឲ្យប្រែចិត្តវិញបាទព្រះអង្គបញ្ជាដាក់ទិសឲ្យមនុស្សប្រែចិត្តហើយពេលហើយហើយយើងមានចងល់កន្លែងនេះយើងឆ្ងល់ថាអញ្ចឹងបានន័យថាអ្នកណាពីមុនព្រះអង្គរំលងអត់អីទេអីអញ្ចឹងណាហើយបើថាអ្នកដែលស្លាប់មុនបានទទួលសង្គ្រោះទទួលស្គាល់ព្រះយេស៊ូវនឹងទៅណាអញ្ចឹងយើងនឹងមានចម្លើយព្រមទូមានចម្លើយទាំងអស់ប៉ុន្តែចង់អត្ថបទនេះអត្ថន័យនេះខ្លឹមសារនេះយើងមកចាក់ប្រធានចង់និយាយថាឥឡូវព្រះអង្គឲ្យពួកឯងហ្នឹងពួកអាសិនឯងហ្នឹងពួកក្រិចឯងពួកទស្សនវិទូពួកអ្នកប្រាជ្ញពួកអ្នកឆ្លាតពួកអ្នកបកកែពួកអ្នកក្រំបើឯងហ្នឹងអ្នកកំពូលនៅលើផែនដីហ្នឹងឲ្យដឹងខ្លួនហើយប្រែចិត្តឬចង់និយាយអញ្ចឹងចំណុចសំខាន់គឺអញ្ចឹងរឿងស្អីផ្សេងផ្សេងទៀតប្រំទូមានចម្លើយទាំងអស់ប៉ុន្តែព្រះអង្គឲ្យយើងផ្ចង់ទៅលើរឿងយើងឲ្យឃើញច្បាស់ថាអស់លោកអ្នកខ្ញុំកំពូលបណ្ណាក៏ដោយពីដើមដឹងក៏ដោយពីដើមល្ងងក៏ដោយពីដើមឆ្លាតក៏ដោយពីដើមយ៉ាងណាក៏ដោយដែលមិនស្គាល់ព្រះឥឡូវដឹងហើយឮហើយប្រែចិត្តចង់និយាយឥឡូវតើចិត្តឯងប្រែឬប្រែតែប៉ុណ្ណោះឯងស្អីផ្សេងទៀតយើងចាំបន្តទៅទៀតប៉ុន្តែខ្ញុំមិនចង់វាបែកមេឃបែកជាអូហូទៅស្ទឹងណាវាទៅជាប្រសិទ្ធផ្សាយទៅយើងបាត់ចំណុចសំខាន់បាត់ប្រធានបទបាទខ្ញុំចង់ឲ្យអង្គចង់នៅព័ត៌នៅសេចក្តីបង្រៀននៅអថានៅអត្ថបទសេចក្តីបង្រៀនសេចក្តីអធិប្បាយរបស់លោកពលក៏ចង់និយាយរឿងហ្នឹងហើយយើងចង់តែហ្នឹងសិនហើយក្រោយយើងមានកន្លែងរៀនផ្សេងទៀតបើមិនចឹងទេបងប្អូនសួរខ្ញុំអាចនឹងបើសម្ដែងរឿងផងដែរមិនអីទេខ31ពីព្រោះទ្រង់បានដាក់កំណត់ថ្ងៃដែលទ្រង់នឹងជំនុំជម្រះលោកីដោយយុត្តិធម៌បងដាក់កំណត់ថ្ងៃកំណត់ថ្ងៃមកប្រជុំមកជម្រះហើយបកាត់ទោសហើយកាត់ទោសលោកីដោយយុត្តិធម៌អត់មានលៀងទេបាទដោយសារបុគ្គលមួយរូបមនុស្សម្នាក់លោកសាវកពអត់ចេញឈ្មោះព្រះយេស៊ូវឬមួយក៏យេស៊ូវឬមួយក៏ព្រះអង្គសង្គ្រោះអត់ទេគឺមនុស្សម្នាក់មនុស្សម្នាក់ហ្នឹងគឺមនុស្សម្នាក់អញ្ចឹងតែម្នាក់ទេហើយមនុស្សទៀតបានន័យថាមនុស្សហ្នឹងអាចស្លាប់បានអាចឈឺអាច
hot nơi ai slap đôi mình làm ra bạn nó trong xâm đại chẳng mến bần tay trong ai kết dụng mình nó thông nà một cách tốt bạn đi tha bà dương slap ấy tới tha mình nó bà cô nó thông nà bần tay bà cô nơi tha mình nó chẳng bạn này bà cô nơi ta slap chẳng mà nơi ta hot nơi ta nơi nơi ta xâm ran nơi ta tụi tiền bài tụi tiền tất anh chẳng đôi dương chẳng bạn ta cái thứ yếu thầm na âm nai thầm na hai bảy nhá thầm na một cách tốt mà nó lô cây sạc con lô tầng mũ lô cây tầng mũ mấy tử đó là một cô nó một cái na sạc thầm na bảy nhá na âm nai na mà trong bằng hai ta một cô nó chỉ mà nó bàn tay miền âm nai lắng na cái đằng ha cái này na ai một cách tốt lô cây bán thế cho là pre mà cho là pre xong bây tế đá mình sạc một cách tốt lô cây phong cho là pre đối với này bộ quần nâng cứ sầm đầy bạt thả bộ quần nâng sầm ơn bè hơi bắt tay bộ quần nâng cho mình nụ hoặc chà mẹn tên lại nâng chỉ ăn cầm băng mùi đại trông ăn tầm rau rồi hơi mà này thả bóng sầm rách rồi ạ thấp ở đây phía bộ bóng bàn sầm đầy nâng cái này ạ thấp ở đây phía bộ bóng bàn này thả ca sầm rách bóng thơ ấy cứ bóng thua nâng mình khuyên là nà chờ vai thông lưu bóng tế cứ bóng thua ấy thua nâng nâng hào thả ạ thấp ở đây phía phiếp ăn thua đấy cứ bàn phiếp thà thua ở với bàn thằng o ai thua trong thua ấy thua bàn thằng o bàn trung bằng hai ở thua đấy phiếp ở trung đại bằng tầm rơi ao một cô mới rụm nắng màu cà tô tới tới chỉ phò tang này tới tới một cô nắng một cô miếng làm lại khăn lấy cái lấy ná phò tang thật một cô thua bán một cô smart nung prekar dùng mơ tạm đà mình to trung tầm râu rúi cho hơi bà nè sạc cá nó sầm rách rúi cho hơi prôm tiếng bà ông sẽ nói dương prôm tiếng ai phó tang ở dương khơi bà bà ông mình ai phó tang còn mình ấy đây bà bà ông ở dương phó tang ở khơi đầm bây dọa cho ra nà dọa mũi đầm bây ở dương sổ bà côn mình rụp nâng hơi ở dương luôn crap cho tầm bà côn mình rụp nâng bộ quân miền Trung năng miền Nam này thầm na, prom tang đã phô tang sầm đai giang chẹt lệ, phô tang sầm đai chạy máu giang chẹt lệ, bọn mình phải sập bích sập bờ, lầm mì sầm mao sầm mai, dây to kia, bọn miền thế cứ chẹt lệ, chấm ba, đôi ngày, ai mà nuốt tung o, vô, ai mà nuốt tung o khơi, ai mà nuốt tung o đắng, ha. Bread, trông, pro, manu, nung. They mean sits man, trông, macato, nung. They mean a night homes and bam, nung. Chi potam, nung. I, manu, bokol, merup, nung. They'll say, they slap and bang ye day. I roll along with manita, slap with a high, I roll along vain. Don't I look at that ball? Got chong mang hai, young, am night, prigna, or cha, be bread, tamperm, two premium, or sub, mang hai, prap. Của nè prai ở nắng ở chập đầm kết khơi bre Giêsu ơi mà Giêsu chẳng na Giêsu chia bọc quần mà rúp chia mà nuốt mà nè hơi chập bre mà nè rồi nó sầm khăn na chìm rồi ăn cả mắng vừa nằm gì to tiếp bị pro sát cái đấy kì chưa tha rúp sát rồi mau cro bẩn lưng bỏ ra sọt vì vậy chẳng phần ta lúc sửa phố bạp tha rúp sát mùi ong ní, mình men sao mà cầu kì. Bởi mà cao chờ mà nó không kì rừng bệnh. Kìm lại lưu tên chẳng nó. Mà, chẳng. Xăm sắp phí, xăm sắp bấy, xăm sắp buồn. Ca kế, bàn lưu. Vì đầm nào ca, vì mà nó mà nẹ nó ngờ. Để sạp hơi rồi lăng vinh nó ngờ. Nó kì lưu ấy, kì lưu ấy, kì chấp bái ấy, kì đăng ấy, kì ở mình chung ngò kia tế. Vẫn tay, vì krom bàn xâm rạch. Krom mùi. Chùm ọ lọ lưới. Hãy cầm nó ai mình mang tới tổ sông quê tê. Thu bây giờ cầm mình ai bắt đi sai thì bị bị sự ấy bằng riêng ngã thà thị bay là bao lúc sẽ đẹp phố tăng thịt đam nó chọc cái bạc kẹt cái bạc kẹt cái bị pro rừng nước rừng bít rừng bạch nhá rừng thay thà thông phát cứ rừng đại phố bên tàu đào sẽ đại bít hay bạch nhá nói sai rồi ở đại bít hay sai rồi đại miền bạch nhá miền là từ bạc kẹt bàn tê bàn tay bộ nắng mình bạc kẹt rừng thế bàn tay của nó bằng hai thì thực chất
chấm ọt lọt lời biết cái này là chơi mà chơi chấm ọt chơi ọt miền bạch nhau với tôi chấm nuôi lồng ngon khâu tôi chấm nuôi trầm trầm bịa chấm ọt mà ban đây thầm nuôi nâng bộ ọt bạch nhau dương tự tua score rồi mình tự tua score dương vô prom vô prom dương mơ cả khó khả trớ xâm hại xâm phó bạn kinh dây trớ dương tự tua score mà dương mình prom chỗ dương thay dương prom chỗ tớ mạch tớ chung ô ôi mạch tớ chlơi mạch tớ chlô hay tớ ạ tệ buồn ấy mà chlơi mà chlô bà này ta buồn lắm bà này ta hả lý sô rương bất mì prea score lý sô bì lạc nạ prea lý sô chụp bằng sang cửa hỏi prai tớ bình bà này ta buồn lắm khai tớ mình luôn ngon hỏi sắc đi prai nhá tớ mang khai tớ lắm ngất hỏi bì bè này ta tớ rầm tu thái thà bà nhà thà bà mán và anh nơi tớ miền nét cũng bị rốm chăng bà đẹp bà ông vừa ở bệnh nhà nó áp hay là ngất hay là ngon hay khao ai tao ai trận đau ai mà và dù prom luôn tua phư ai rồi nâng chăng lại nâng hay khá có những dây kia thả mà không tiết bạn đã thua sẵn cổ nó bạn bên miền tự mặc rôm từ từ bên đá sái mặc rôm trong sắp đặt thêm tiền dương nâng trong sắp đặt dây thả dương nâng sắp đặt lô công ty đầm nào nâng thêm tiền đong tiền dương trong lưu tiền dương trong na trong man na à mặc rôm trong ô mặc rôm từ tour kê mình ta mặc kê trong sắp kê bạch nhà nâng sắp đặt tiền kê nâng sắp đặt kê nâng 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 tiền từ chia ពេលនឹងហើយលោកសវៈពលចប់សពគ្រប់ហើយបេសកកម្មគាត់ចប់ហើយគាត់ក៏ដើរចេញដើរចេញគាត់ចាកចេញគាត់ដើរចេញគាត់អនន្តេតាយល្វីងល្វាន់ជាមួយទៀតទេចាប់ហើយអ្នកឯងទទួលបានសង្គ្រោះអាមែនអ្នកឯងខ្លាយទៅជាកូនព្រះហើយអ្នកឯងមិនទទួលអ្នកឯងទៅធ្លាក់នរកហើយហើយខ្ញុំចាប់ហើយខ្ញុំលាកលែងនឹងខ្ញុំឃើញចាក់ច្បាស់ណាបាទកលែងនឹងជាលក្ខណៈមួយដែលយើងបានខាងអ្នកសម្រាប់ព្រះហើយកូនព្រះមានលក្ខណៈអញ្ចឹងទៅយើងវិញបើអ្នកមែនមិនមែនជាកូនព្រះមិនមែនអ្នកព្រះអង្គបានរើសមិនងាយចេញពីចំណោមពួកអញ្ចឹងចឹងបានទេនៅជាប់នឹងលោកគ្រូ34ពួកអ្នកដែលចូលដើរតាមអ្នកជឿនោះគេសប្បាយចិត្តបាទគេសប្បាយចិត្តពាក្យខ្មែរថាគេត្រូវចិត្តត្រូវចិត្តហើយត្រូវចិត្តក៏ត្រូវចិត្តថែមអាចារ្យទៀតអញ្ចឹងត្រូវមាត់មិនចឹងទេបាទខ្ញុំបកប្រែត្រូវតែមានមនុស្សខ្លះសប្បាយចិត្តអំណរអសប្បាយហ៎អំណរអសប្បាយរាប់អានគោរពដល់លោកសិរពលសប្បាយចិត្តអសប្បាយទទួលពរហើយហើយរួមចំណែកនឹងជាមួយលោកសិរពលនៅក្នុងជំនឿពីព្រោះពុទ្ធពុទ្ធព្រមគេមានជំនឿគេមានជំនឿគេជឿដល់ព្រះយេស៊ូវដោយសារលោកសិរពលហើយគេរាប់អានគេរួមចំណែកជាមួយលោកសិរពលចង់និយាយយ៉ាងទេគេមានត្រូវចិត្តជាប់នឹងលោកសិរពលមិនជាប់ស្នេហ៍អីជាមួយលោកសិរពលអត់មែនទេមែនទេហើយព្រះបន្ទូលឲ្យជាស័ក្តិសិទ្ធិមនុស្សសំខាន់សំខាន់ដូចលោកចៅក្រមម្នាក់លោកចៅក្រមបាទមានឈ្មោះត្រឹមត្រូវណាស់ជាស័ក្តិសិទ្ធិពេញលេញណាបាទលោកចៅក្រមម្នាក់គាត់ឈ្មោះ Dionysus Dionysus គាត់ជាចៅក្រមដើម្បីធំមួយចវាយមួយធំមួយបាទម្ល៉េះចវាយធំអ្នកប្រាជ្ញកំពូលម្នាក់ចៅក្រមអ្នកតាក់ទុះនៅលើសាលាដំបងហ្នឹងជាតុលាការមួយយ៉ាងធំហ្នឹងជឿទៅហើយគាត់ម្ចាស់គាត់ច្បាយហើយជឿចុះតម្រាំពួកអ្នកកំពេចកំពុកចំអកលក់លើយអាមីអថោងអាក្រមអាកពឹសអាក្តាមអាខ្ចងហ្នឹងវាធ្វើធំវាឆ្លើយល្មិចហ្នឹងបាទពលនោះចង់ធ្វើសរាយដែរហើយ
លោកនេះឯងគេអ្នកធំជាបញ្ញាគេយល់ហើយព្រះអង្គរើសគាត់ហើយមានស្ត្រីម្នាក់ឈ្មោះបាទដាម៉ារីសគាត់ជាស្ត្រីមួយដែលពោពេញទៅដោយកិត្តិយសស្រីថ្លាក្នុងសង្គមហ្នឹងបាទអ្នកខ្ពង់ខ្ពស់ម្នាក់អ្នកប្រាជ្ញអ្នកប្រាជ្ញាអ្នកប្រកែកអ្នកមានអ្នកល្អអ្នកប្រិយម្នាក់ដែលគេស្គាល់ឈ្មោះគ្រប់គ្នាទាំងអស់ហ្នឹងក៏មានអំណាចនៅក្នុងសង្គមហ្នឹងបាទគាត់ជឿដែរណាមិនមនុស្សកបិកបុកទេមនុស្សបងរើសតាំងពីអ្នកខ្វាក់អ្នកខ្វិនមនុស្សនៅសល់ឆ្អឹងរអស់ហើយសាច់បាទសល់ឆ្អឹងស្បែកមិនសល់ដែររកអសោចចូលហើយជាស្រីលក់ខ្លួនហើយចៅព្រៃចៅកំណាចស្អីស្អីស្រពួកគេហៅថាបាតសង្គមណាគ្មានណារាប់អានព្រះអង្គរើសទាំងអស់ប៉ុន្តែយើងមើលសម្លឹងព្រះអង្គរើសអ្នកខ្ពស់ដែរបាទមិនមែនព្រះអង្គរើសតែអ្នកទៀបទៀបនៅបាតសង្គមទេធូលីដីទេអត់ទេព្រះអង្គបានន័យថារឿងថាអូរឿងច្រើនណាស់មួយម៉ាត់នឹងបងប្អូនពោពេញទៅដោយបងនិយាយពីក្អមវិញទឹកមួយក្អមនឹងចាក់មកគឺអត់មានទឹកទេចេញមកគឺពេជ្រទាំងអស់បាទមានតម្លៃណាស់គឺបានន័យថាមនុស្សធំក៏ដោយមនុស្សតូចក៏ដោយមនុស្សខ្ពស់ក៏ដោយទាបក៏ដោយនៅក្នុងប្រណេតព្រះនៅប្រណេតព្រះមិនប្រណេតព្រះបាត់ដបងហ្នឹងណាបាទប្រណេតព្រះភ្នែករបស់ព្រះគឺមនុស្សមានបាបស្មើគ្នាទាំងអស់មនុស្សមានបាបស្មើគ្នាទាំងអស់គ្មានអ្នកណាគ្រាន់បើជាអ្នកណាទេមួយប៉ុន្តែនៅក្នុងលោកីព្រះអង្គប្រទានពរឲ្យគេមានអ្នកឆ្លាតមានអ្នកមិនសូវឆ្លាតមានអ្នកមិនសូវឆ្លាតគាត់មិនសូវឆ្លាតហើយមិនសូវឆ្លាតទៅទៀតមកមិនសូវឆ្លាតមិនសូវឆ្លាតមិនសូវឆ្លាតបីដងប៉ុន្តែចំពោះប្រណេតព្រះក្នុងប្រណេតព្រះក្នុងភៈព្រះក្នុងការព្រះមើលឃើញប្រណេតព្រះអង្គមនុស្សមានបាបស្មើគ្នាទាំងអស់មនុស្សមានបាបមនុស្សស្មើគ្រប់ស្មើគ្នាទាំងអស់បាទនឹងមួយពីរមនុស្សរើសមនុស្សអត់សំទោសព្រះអង្គរើសមនុស្សមានបាបព្រះអង្គឲ្យកិត្តិយសស្មើគ្នាទាំងអស់ដូចគ្នាដែរចំពោះការមានបាបយើងទៀបស្មើគ្នាទាំងអស់ជាប់លេខ1បាទយើងម្នាក់ម្នាក់សារដំសណីខាងអំពើបាបប៉ុន្តែផ្ទុយទៅវិញពេលព្រះអង្គរើសយើងយើងខ្សោយយើងទន់យើងក្រយើងយ៉ាងណាក៏ដោយល្ងង់ណាបាទយើងខ្វះយ៉ាងណាព្រះអង្គយើងរើសព្រះអង្គរើសយើងទៅយើងខ្លាចជាកូនព្រះអង្គតាំងពីឥឡូវចូលនគរឋានសួគ៌ព្រះអង្គឲ្យយើងមានសិទ្ធិស្មើគ្នាទាំងអស់ស្មើជាកូនស្ងួនភាទាំងអស់ការមួយអស្ចារ្យណាស់បងប្អូនបាទហើយនឹងមានបណ្ដាជនជាច្រើនទៀតរឿងនឹងបងប្អូនហើយជារឿងមួយដែលយើងបានឃើញច្រើនដងខ្ញុំលើកច្រើនគ្រាប៉ុន្តែរឿងសំខាន់បំផុតដែលយើងព្រះអង្គដាក់ឲ្យយើងមើលឃើញគឺខ36សំណួរជាច្រើនសំណួរមួយថាព្រះអង្គពីដើមតតម្លងបាននេះថាម៉េចយើងយល់ថាឥឡូវព្រះអង្គឲ្យយើងប្រាច់យើងសម្រេចចិត្តលន់តួប្រៃចិត្តយើងយល់ថានេះចុះពីមុនមិនមិនទៅចឹងនៅរឿងជាសំណួរមួយយ៉ាងធំសំណួរមួយទៀតគឺព្រះអង្គដាក់កំណត់មកកាត់ទោសបាទយើងយល់ព្រះអង្គឲ្យព្រះអង្គចុះមកកាត់ទោសយើងយល់រឿងសំប៉ុន្តែក្នុងជំរឿអាចកំបាំងស្អីបង្រៀនរបស់ព្រះបន្ទូលការកាត់ទោសរបស់ព្រះច្រើនសន្ធាប់ណាស់បងប្អូនច្រើនសន្ធាប់ណាស់ខ្ញុំនឹងចែកចាយជូនបងប្អូនបន្តិចបន្តួចថ្ងៃនេះប៉ុន្តែយើងមិនអាចបានយល់ទាំងអស់បានទេប៉ុន្តែដំណំសំធួននឹងចាប់ផ្ដើមដំណើរជីវិតយើងជាមួយគ្នាក្នុងជំនឿក្នុងចំណេះក្នុងព្រះអង្គហើយយល់ដើម្បីមិនត្រឹមតែយល់ពីរឿងរ៉ាវទេវវិជ្ជាទេគឺធម៌បំផុតយើងយល់ទាំងអង្គធ្វើឲ្យយើងទី1ថ្វាយបង្គំគោរពព្រះអង្គកាន់តែជ្រៅទី2យើងលុនតួដល់ស្មោះត្រង់ហើយប្រែចិត្តរស់នៅជីវិតសាថ្មីម្ដងទៀតថ្ងៃហ្នឹងព្រឹងចឹងប៉ុន្តែមុនទៅដល់ខ្ញុំនឹងបង្ហាញជូនបងប្អូនចំណុចខ្លះខ្លះហើយយើងនឹងបញ្ចប់ត្រឹមប៉ុណ្ណេះបាទព្រៃមេលោកគ្រូខ្ញុំរៀនចាប់តាំងពីដើមមិនទៅមកលើខ្ញុំដឹងថាស្អីបង្រៀនខ្ញុំវាវែងហើយវាជ្រៅ
អញ្ចឹងហើយបងប្អូនយើងសប្បាយរីករាយទទួលក្រេបជញ្ជក់ពេជ្រមិនថាបងប្អូនយើងធុញទ្រាន់ទេពាហិយើងបងប្អូនយើងជួយចិត្តស្អីបង្រៀនណាស់ប៉ុន្តែទង្គេទាំងយើងម៉ែណាដល់ស្អីបង្រៀនចំណុចសំខាន់សំខាន់ព័ត៌មានល្អល្អអត្តន័យខ្លឹមសារជ្រៅជ្រៅច្រើនហើយធ្ងន់គឺយើងចាប់មិនអស់យើងកំពុងតែដែរបាទ ហើយយើងយកតែអនុវត្តនឹងអនុវត្តណាមួយដូចខ្ញុំចង់ចម្រាញ់ឲ្យស្រួលស្ដាប់ហើយស្រួលទៅបាទបាទទទួលទានទៅញ៉ាយើងហូបចប់ទៅឲ្យបានត្រឹមល្មមឆ្ងាញ់ហើយកុំឲ្យឈឺពោះមកអេសអូហើយកុំឲ្យតឹងពោះកុំឲ្យហើមពោះបាទហើយបានទៅជាស្រីអំណរហើយសុខភាពល្អហើយយកទៅប្រើប្រាស់ក្នុងជីវិតរៀងរៀងខ្លួន ប៉ុន្តែមុននឹងយើងចាប់ផ្ដើមខ្ញុំមុនចាប់ផ្ដើមមុនមិនចប់នឹងខ្ញុំចង់បង្ហាញជូនបងប្អូនថានៅក្នុងពេលបន្ទូលមានសេចក្តីកាត់ទោសរបស់ព្រះមានច្រើនណាស់បាទមានកាត់ទោសរបស់ព្រះអង្គបាទកាត់ទោសរបស់ព្រះយេស៊ូវគ្រីស្ទថាព្រះយេស៊ូវគ្រីស្ទមកកាត់ទោសបាទស្អីទៅចឹងបាននេះថាព្រះអង្គមកកាត់ទោសកូនព្រះអង្គអ្នកដែលជឿអ្នកដែលទទួលសង្គ្រោះ ព្រះអង្គកាត់ទោសកូនព្រះអង្គដែលព្រះអង្គយកឈាមព្រះអង្គមកស្រោចស្រង់សង្គ្រោះរួចទៅហើយប៉ុន្តែកាត់ទោសជីវិតយើងដែលយើងកំពុងរស់នៅលោកីយ៍ហ្នឹងយើងឃើញខ្លះបាទហ្នឹងហៅថាកាត់ទោសព្រោះពាក្យអង់គ្លេសគេមានគេថា judgment seat of Christ បាទន័យថាព្រះយេស៊ូវគ្រីស្ទមកកាត់ទោសកុំជំនុំបាទកាត់ទោសនោះមិនមែនកាត់ទោសឲ្យឡើងឋានសួគ៌ធ្លាក់នរកទេមិនមែនទេខុសគ្នាបាទ នេះនៅក្នុងក្រន្ទោសខ្សែទី2បាទគាត់ទៅនៅបងប្អូនក្រន្ទោសខ្សែទី2ចំពោះ5យើងទុកថ្ងៃក្រោយណាឥឡូវគ្រាន់ថាគាត់ទុកជាកំណប់យើងសិនកំណប់មិនកុំឲ្យយកទៅកប់ណាបងប្អូនណាគាត់យកទៅកប់កំណប់បានន័យថាតម្លៃបាទតម្លៃព្រះយេស៊ូវគ្រីស្ទមកកាត់ទោសកូនព្រះអង្គនឹងមួយណាប៉ុន្តែមួយទៀត ព្រះយេស៊ូវគ្រីស្ទមកកាត់ទោសលោកីយ៍បាទលោកីយ៍គឺនៅក្នុងគម្ពីរម៉ាថាយជំពូក 25 ខ 31 ទៅខ 46 បាទមិញក៏រំទោសខ្សែទី2ជំពូក 5 មកជំពូកទៅណាមិនធ្វើទេមិនហត់ទេបងប្អូនខ្លីណាបើយើងរាប់ទៅយើងណែ ទៅ Facebook មើល YouTube ហ្នឹងខ្លីជាងនឹងទៀតបាទនោះ Facebook YouTube បាទកនចិនកនស្អីហ្នឹងកនថៃកនអីហ្នឹងបាទរាប់ម៉ោងប៉ុណ្ណេះខ្លីដែរបងមកចុះមកកាត់ទោសពិភពលោកទាំងមូលសកលលោកទាំងមូលអ្នកដែលមិនជឿព្រះនៅគម្ពីរម៉ាថាយជំពូក 25 31 ហើយមួយទៀតហៅថាបាលាំងសរព្រះអង្គ អង្គុយលើបាលាំងសចុងក្រោយបំផុតនៅគម្ពីរវេរណៈគម្ពីរបើកសម្ដែងពីតួអង្គព្រះយេស៊ូវហៅវីវរណៈប៉ុន្តែពាក្យខ្មែរពិតគម្ពីរបើកសម្ដែងអំពីព្រះយេស៊ូវដែលចេញមកចុងក្រោយជំពូក 20 ខ 11 ដល់ខ 15 បាទហើយមួយទៀតគឺ ដែលខ្ញុំនិយាយថាព្រះអង្គមកកាត់ទោសកូនចៅព្រះអង្គនោះនៅគម្ពីររ៉ូមជំពូក 10 ជំពូក 14 ខ 10 សូមគាត់បញ្ចូលជាមួយមិញដែរយើងយល់ល្អមើលទាំងអស់ទៅគម្ពីររ៉ូមជំពូក 14 បាទហ្នឹងហើយប៉ុណ្ណឹងបានហើយដើម្បីកុំឲ្យពួកយើងមានសុខភាពល្អកុំឲ្យច្រើនពេកទៅវាហល់បាទ ប៉ុន្តែព្រះយេស៊ូវនឹងមកកាត់ទោសហើយបងប្អូនមកកាត់ទោសមួយកាត់ទោសមើលពីតម្លៃជីវិតយើងមួយកាត់ទោសដើម្បីនឹងហៅថាកាត់ទោសបរាជីវិតណាផ្សេងធ្វើម៉េចទៅចឹងបងប្អូនមេរៀនដែលយើងរៀនគេអធិប្បាយទៅបង្រៀនគឺជាមេរៀនដែលធ្វើឲ្យយើងទាំងអស់នេះខ្ញុំជម្រាបជូនបងប្អូនមិញចឹងឲ្យយើងកាន់តែជិតស្និទ្ធជាមួយព្រះអង្គស្គាល់ព្រះអង្គ
អរយើងអរគុណដល់ព្រះជាម្ចាស់អរព្រះគុណដល់ព្រះអង្គដែលព្រះអង្គសង្គ្រោះយើងអរយើងលន់តួពេតយើងអរគុណពេតអរយើងមានសេចក្តីស្រឡាញ់ដល់អង្គទ្រង់អរយើងមានសេចក្តីស្រឡាញ់ដល់គ្នាទៅវិញទៅមកស្នោះអាណិតគ្នាទៅវិញទៅមកហើយអរយើងស្នោះអាណិតដល់អ្នកខៅដែលគេដែលយើងមិនកោពីគេទេបាទមុនព្រះអង្គសគត់បងប្អូនមុនព្រះអង្គចូលទៅជាឆ្កាងសគត់ព្រះអង្គអធិដ្ឋាននៅគម្ពីរចូហានចំពុក17បងបងប្អូនយើងគាត់ទៅយកទៅអានយើងនឹងជួបគ្នាថ្ងៃក្រោយព្រះអង្គអធិដ្ឋានឲ្យយើងអធិដ្ឋានឲ្យយើងសូមព្រះបវរបិតាថែរក្សាយើងព្រោះព្រះអង្គដឹងថាយើងនឹងត្រូវគ្រោះថ្នាក់ហើយដែលព្រះអង្គទុកយើងនៅផែនដីនោះប៉ុន្តែរឿងទីដែលព្រះអង្គធ្វើទី1ព្រះអង្គសូមព្រះបវរបិតាថែរក្សាយើងអូយបងប្អូនឯងមកម៉ាត់នឹងកក់ក្ដៅណាស់បងប្អូនយើងបើព្រះអង្គទុកឲ្យទៅជាអត់មានអាណាព្យាបាលយើងទៅវត្តហើយហើយមួយទៀតព្រះអង្គដឹងថាយើងធ្លាក់ក្នុងអំពើបាបព្រះអង្គលាងសម្អាតយើងព្រះអង្គសូមឲ្យព្រះបិតាការពារទី1ទី2ឲ្យសូមឲ្យព្រះបិតាលាងសម្អាតយើងជាពិសេសនៅខ17ណាសូមព្រះអង្គញែកបាននេះថាសូមព្រះអង្គលាងសម្អាតយើងទាំងអស់គ្នាសម្អាតដោយសេចក្តីពិតមកសម្អាតយើងសេចក្តីពិតរបស់ព្រះព្រះអង្គយកសេចក្តីពិតរបស់ព្រះអង្គមកសម្អាតយើងមកកោសយើងអំណាចព្រះអង្គមកការពារយើងសេចក្តីពិតរបស់ព្រះអង្គមកការពារដោយស្រឡាញ់ព្រះអង្គមកការពារស្អីទៅសេចក្តីពិតហ្នឹងគឺព្រះបន្ទូលអរណាស់បងប្អូនព្រះអង្គឈរទៅឋានសូមព្រះវរបិតាជួយយើងដល់ព្រះអង្គសគត់ហើយណាព្រះអង្គរស់ឡើងវិញព្រះអង្គចូលនគរឋានសួគ៌ណានៅគម្ពីរហេប្រឺចំពោះ7ខ25ដែលដោយហេតុនោះបានជាទ្រង់អាចនឹងជួយសង្គ្រោះយើងគ្រប់គ្នាបាននោះដល់មនុស្សទាំងអស់ពីព្រោះព្រះទេអ្នកចូលទៅឯព្រះវិតានៅឋានសួគ៌ដោយសារទ្រង់ទេត្បិតទ្រង់មានប្រជញ្ញៈរស់ឡើងវិញរស់នៅជានិច្ចព្រះអង្គរស់នៅជានិច្ចព្រះអង្គអត់មានពេលណាព្រះអង្គស្លាប់ព្រះអង្គខ្សោយព្រះអង្គអស់កម្លាំងព្រះអង្គសម្រានលក់ទុំលក់អត់ទេព្រះអង្គរស់មានជីវិតហើយព្រះអង្គចូលទៅគាល់ព្រះវិតានឹងជួយអង្វរជំនួសយើងរាល់ពេលរាល់វិញអស្ចារ្យមែនតើបងប្អូនអស្ចារ្យមែនតើនឹងហេប្រឺ7 25ខ្ញុំជឿថាគណៈកម្មការបានកត់ទុកខ្ញុំអត់ប្រាប់មុនខ្ញុំចង់ឲ្យបងប្អូនយើងរៀនកត់ទុកបាទមកខចុងក្រោយមុននេះយើងបញ្ចប់គម្ពីររ៉ូមចំពុក8ចំពីគម្ពីររ៉ូមចំពុក8មកចំពោះទាំងអស់ហ្នឹងទៅបងប្អូនប៉ុន្តែខ្ញុំរើសតាមខមកនិយាយថ្ងៃនេះដើម្បីឲ្យយើងបានទទួលមកតំណក់នេះបាទអស្ចារ្យណាស់បងប្អូនអស្ចារ្យមហាអស្ចារ្យអត់មានរឿងលមមទេដូចនេះអើយខ្ញុំរោពាកនិយាយមិនអស់មិនបានច្រើនណាស់ប៉ុន្តែ8ចំពោះ8ណាបាទចំពោះ8ខ27ប្រាប់ថាខ27ណាបងប្អូនប្រាប់ថាព្រះវិញ្ញាណបរិសុទ្ធអធិដ្ឋានជំនួសយើងបាទត្បិតព្រះវិញ្ញាណបរិសុទ្ធជួយអង្វរអធិដ្ឋានជំនួសពួកបរិសុទ្ធព្រះអង្គជួយអង្វរព្រះអធិដ្ឋានទៅព្រះវេដាឲ្យត្រូវនឹងគបហាទៃព្រះឲ្យព្រះអង្គសប្បាយចិត្តសម្ដែងថាបងប្អូនខ27សម្ដែងតួអង្គ2ទី1សម្ដែងពីព្រះវិញ្ញាណបរិសុទ្ធទី2ពីព្រះផ្ទាល់ព្រះវិញ្ញាណបរិសុទ្ធជួយអង្វរណាអង្វរដល់ព្រះឲ្យស្អីឲ្យអធិដ្ឋានឲ្យយើងរាល់គ្នាឲ្យព្រះអង្គគបហាទៃព្រះអង្គសំណោះព្រះអង្គណិតព្រះអង្គនេះណាគឺព្រះម្ល៉េះហើយក្នុងខ27ហ្នឹងបង្ហាញរូបអង្គព្រះវិញ្ញាណបរិសុទ្ធនឹងព្រះសុខនឹងព្រះវរបិតាខ34 35តិចខ្ញុំសួរវិញណាគាត់ស្បាននេះខ្លះខ្ញុំជឿថាបងប្អូនយើងប្រឡងជាប់គាត់បានទាំងអស់ហ្នឹងហើយយើងនឹងចែកចាយបងប្អូនយើងមិនបាច់ចែកចាយពីដំណើររឿងរ៉ាវទាំងអស់គាត់ចែកចាយពីចំណុចសំខាន់ស្អីបង្រៀនតើព្រះបន្ទូលបង្រៀនស្អីខ្លះ
hơi chậm lại tâm băng hơi cà tôi ăn vật sẽ là tăng mà này nát mà hơi bọn bạn bạn muối vô muối bạn pi vô pi bạn đắp cho bọn đắp mình thôi đi lo trong ao phải sao trong ao mà thôi xôm thôi đòi chậm nứa ẩm nó rì rì xôm rì rì chậm muối nâng khné mà rì rì ẩm nó o sao to số sẽ làm mày khó sang gì lấy nữa lắm mà nhưng chưa tập bóng phổ như mình vừa đây nhưng mà mình vừa đây 34 35ដល់បងប្អូនបាទ34នឹងចង់និយាយអំពីតួអង្គព្រះគ្រីស្ទទ្រង់បានសង្គត់ជំនួសយើងហើយទ្រង់រស់ឡើងវិញហើយព្រះអង្គបានទៅគង់នៅស្នាមដៃរបស់ព្រះបិតាព្រះអង្គជាអ្នកអង្វរជំនួសយើងរាល់គ្នានោះឯងបងប្អូនព្រះអង្គជាអ្នកអង្វរ34មិន35សុំទោស33 34ត្បិតព្រះគ្រីស្ទទ្រង់បានសង្គត់ជំនួសយើងហើយត្រូវទោសជំនួសយើងហើយប៉ុន្តែផ្ទុយទៅវិញទ្រង់រស់ឡើងវិញហើយមានទំនងជាងទ្រង់មិនទេទ្រង់សគត់ហើយរស់ឡើងវិញហើយទ្រង់ក៏គង់នៅស្ដាំដៃរបស់ព្រះបិតាបានន័យថាព្រះអង្គមានសិទ្ធិធំណាស់ទៅអង្គុយនៅស្ដាំដៃព្រះបានន័យថាព្រះអង្គស្វាមព្រះបើព្រះអង្គមានសិទ្ធិមកកាត់ទោសមនុស្សជំនួសព្រះបានន័យព្រះអង្គព្រះហើយមិនត្រឹមព្រះអង្គមកកាត់ទោសទេព្រះអង្គជាអ្នកអង្វរជំនួសយើងរាល់គ្នាអាមែនអាមែនអស្ចារ្យណាស់ខ្ញុំអានពី35ចុះទៅក្រោមបញ្ចប់ណាបាទសូមអញ្ជើញផ្ទៀងផ្ទៀងសូមបងប្អូនខ្ញុំផ្ទៀងប្រកាសូមបងផ្ទៀងប្រការរៀងរៀងខ្លួនបាទសូមផ្ទៀងតិចបាទពី35ចុះមកក្រោមគឺមានពីអីស្មាតមានពីអីស្មាតតើអ្នកណានឹងរត់បង្រាស់យើងចេញពីស្រីស្រឡាញ់របស់អង្គទ្រង់ប្រកឹះបានបងស្រឡាញ់យើងណាស់គ្មានអ្នកណាបង្រត់យើងបង្រាស់យើងផ្ដាច់យើងពីស្រីស្រឡាញ់របស់ព្រះអង្គទេតើសេចក្តីទុក្ខលំបាកឬសេចក្តីវេទនាឬសេចក្តីបៀតបៀនឬសេចក្តីអត់ឃ្លានឬសេចក្តីអាក្រាតបានវេទនាក្រខ្សត់បាទអត់មានអាក្រាតមិននិយាយអត់មានសរងស្លៀកទេណាមែនទេសេចក្តីក្រក្រានបានថាក្រដល់រកម៉ាស្លៀកបានបាទឬសេចក្តីអន្តរាយឬដាវឬអ្វីដាវនឹងបានគេសម្លាប់គ្មានរឿងអន្តរាយរឿង17មេសារឿងកម្ពុជារំដោះអីអីណាមកសម្លាប់យើងបំផ្លាញយើងហើយផ្ដាច់យើងពីព្រះបានទេអត់បានទេដោយមានសេចក្តីចៃមកទុកមកថាយើងខ្ញុំត្រូវគេសម្លាប់រាល់ព្រឹករាល់ល្ងាចបានគេថាយើងវេទនារហូតសឹងតែស្លាប់ទាំងព្រឹកទាំងល្ងាចហើយរហូតដល់យប់ផងណាដល់ល្ងាចដល់យល់ដល់ទ្រង់ដោយសារយើងជឿព្រះអង្គដោយសារយើងដើរតាមព្រះអង្គយើងវេទនាណាស់យើងវេទនាណាស់មិនមែនបានន័យថារាល់ពេលរាល់វេលាគ្រប់គ្នាទេប៉ុន្តែអាចដល់អញ្ចឹងដល់យល់ដល់ទ្រង់បានន័យថាដល់ដោយសារយើងជឿព្រះតែខ្មែរថាយល់ដល់ទ្រង់ខុសឡាព្រោះយើងរបៀបដូចជាកូនជាមយើងប្រទេសកម្ពុជាមានកូនជាមមានម៉ែឪជាមក៏អត់មានដែរដូចជាជាមដែលគេដឹកទៅសម្លាប់បាទស្អីទៅបាទនេះទៅមិនយើងរាល់ថ្ងៃដូចមន់គេយកទៅអាកអញ្ចឹងបាទប៉ុន្តែមន់គេយកទៅអាកវាស្រែកវាចឹកវាវាយវាធាក់វាកញ្ញៅវាធ្វើទុកបុកម្នេញអញ្ចឹងបាទអាកមន់អាកជ្រូកវាស្រែកបាល់ពីនឹងខ្ញុំសាររត់ទៅមើលកាត់ពីព្រះជាមគេយកទៅអាកគេសម្លាប់ស្ងាត់ឈឹងហើយនិយាយតិចតិចអេអេអេប៉ណ្ណឹងឯងនិយាយយ៉ាងទៅកូនជាមសមមែនតើបានអញ្ចឹងបានថាព្រះអង្គថាពួកអ្នកគ្រីស្ទានជាកូនជាមណាបាទគេធ្វើបាបសម្លាប់ទាំងយប់ទាំងថ្ងៃទាំងព្រឹកទាំងយាមអីក៏នៅអេអេអេអត់និយាយច្រើនបានខ្ញុំឃើញកូនជាមខ្លះដូច
มันก็ยตอากอแต่กี่กับจรุกก็จันกับจรุกก็จะวู้รอสวยนั่งกินตอนยตสลับพอนะอ๋อจ้าปั๊มนาสมปองช่วยออยกนเจียมนั่งกำลังสอลุยมันกี่ตอากอไปตลับมาเรื่องยังไงยืงเวทนียังเจือแปรกิทบาปถึงยบถึงไงกิเธอตกบกมันในให้ยืงสลดนะปันใต้เรื่องต้องอ่อนนั่งอ่อนเมนเตอร์บำพลายจมเนื้อเยอะมานเต้ก็จังต่างจังเต้คือสิ่งใดจังนู้นให้ยืงขยมวิเศษเลิศเชียงแนะได้เมียนเจจมเนี่ยตะเตียนเรื่องขยมเวทนียเราปนาขยมเนื้อแต่จกใจวิสัยชีเชียงพวกเนี่ยโชคใจแต่เทียดบานนี้แต่เรื่องนั้นเรื่องวิสัยให้ลอยซาพระองค์ตรงสละลายเยอะมัดนั่งมาพระองค์ลอยซาเปรสละลายเยอะใส่สละลายบอกเปรสทอมนั่นจะมันจะเรียกนะสไลสละลายเราบอกเปรสทอมเทงบ้านขปวงขปัวทอมขปัวเชียงใส่กล้าดิไม่เนี่ยกล้านะมาใจสลายมาประทมนะ38ตบัดขยมชื่อเจ้าท่าก็มีจำนวนชื่อเจ้าท่ายืนตรงนี้มีชื่อเจ้าท่าทุกใบจะสลับกระดอยรั่วกระดอยส่งใบแต่ปุ่นเนี่ยอำนาจด้วยปุ่นมหาอำนาจเทวดาอธิเทพมั้งอธิเทพนั่งเป็นเทวดาจะครองแต่ที่ห่อแต่ปุ่นอธิเทพปุ่นเทวดาอำนาจนั่งหรือมวยอำนาจเอาไว้หรือมวยปุ่นเทวดาได้ใครจะรักษาตังหรือมวยเปรียบสายเนาะปุ่นเนี่ยประกายยานาก็ได้ในจนประมาณจนก็ได้นะในเมียนรัฐธรรมนาก็ได้เอาไว้ก็ได้นาคปงปุ๊บปุ๊บจมเรือใส่ก็ได้อำนาจนาก็ได้หรือพวกถึงเชื่อหรือระบบเอาไว้ในการมาในไอ้คดีนั่นทำไมจ้องยัยท่ามีอำนาจนาสมัยแต่สลับได้รู้ก็ได้สมัยแต่เทวดารอเทวดาเกราะปรีไปใส่อรหัตตังมอยปรีกระตงเขียวเรามีกระตงเขียวเนี่ยตาก็กระหอมใส่คลาด้วยนะกันหน่อยเมียนอำนาจมอกปงรถประราเยิงเจงปีใส่สลายบอกประหารเลยเมียนใส่มาเอาประชบสลายเยิงเตเมียนใส่ชอบเอาเยิงชอบสลายประเตมาใส่สลายเรียงประหนึ่งเยิงจบชมวยหนึ่งคเนียពីដើមថាគ្មានស្អីមកបន្ទាត់បម្រាស់ស្អីស្រឡាញ់របស់យើងស្អីស្រឡាញ់របស់ព្រះយេស៊ូវគ្រីស្ទជាមួយយើងណាមិញណាយើងទៅអានណាខ35គ្មានស្អីមកបន្ទាត់ស្អីស្រឡាញ់របស់ព្រះគ្រីស្ទបានឥឡូវគ្មានស្អីមកបន្ទាត់ស្អីស្រឡាញ់របស់ព្រះបាននៅក្នុងព្រះគ្រីស្ទគ្រីស្ទបង្ហាញប្រាប់ថាលោកព្រះពុទ្ធបិតាកំពុងនឹងព្រះយេស៊ូវស្មើគ្នានឹងចំណុចផ្សេងមួយទៀតប៉ុន្តែសំខាន់ហើយចំណុចនេះចង់និយាយថាគ្មានស្អីមកបន្ទាត់ស្អីស្រឡាញ់របស់ព្រះត្រៃឯកមកលើយើងបានឡើយព្រះយេស៊ូវគ្រីស្ទណាឯងជាបង្គោលជាសរទ្រូងព្រះជាម្ចាស់នៃយើងរាល់គ្នាបានឡើយអាមែន